Beat the bass, number two now. Gainsbourg, who strong? Idol, I confident. I the mom, Fresi. ការប្រុងប្រយ័ត្នគឺតែងតែកើតមានសម្រាប់ខ្ញុំគ្រប់វគ្គដែលខ្ញុំបានប្រឡងកន្លងមកអារម្មណ៍មួយនឹងចង់ថ្នាក់ធ្នំក្បាលរួមមានស្នេហ៍អងមួយជីវ៉ាភ្លេចភ្លេចអងទៅហើយអាចបន្តដល់វគ្គវិទ្យុសិលទ្ធផលល្អគឺជាកម្លាំងចិត្តដើម្បីជំរុញឲ្យខ្ញុំកាន់តែពុះពៀវបន្ថែមទៀតនៅក្នុងវគ្គ Beat Yourself នេះមានអារម្មណ៍ថាស្រស់ស្រាយមែនទែននៅពេលដែលទទួលបានវិញ្ញាសាបទចម្រៀងមនោសញ្ចេតនាបែបស្រុកស្រែបែបនេះទន្ទឹមនឹងភាពស្រស់ស្រាយក៏ខ្ញុំមានក្តីបារម្ភជាច្រើនដោយសារតែខ្ញុំចង់រក្សាភាពស្រស់ស្រាយនិងស្នាមញញឹមមួយនេះដើម្បីទទួលបាននៃជ័យជំនះនៅក្នុងវគ្គ Beat Yourself នេះដើម្បីឈ្មោះទៅកាន់វគ្គ Beat the Line មានកិច្ចការជាច្រើនដែលខ្ញុំត្រូវធ្វើទី1គឺការហាត់សមទី2គឺសម្លៀកបំពាក់និងការសម្ដែងដើម្បីឲ្យមានភាពលេចធ្លោនៅក្នុងវគ្គ Beat Yourself នេះការតាំងចិត្តគឺមាន 100% ឱកាសនៅនឹងមុខខ្ញុំត្រូវតែចាប់ឲ្យជាប់បើចាប់មិនជាប់គឺចោលស្រុកស្រែ
វិធនានៅក្នុងវគ្គ Beat Yourself នេះសមត្ថភាពនៅតែលេចធ្លោដដែលអារម្មណ៍មិនដែរនៅក្នុងវគ្គ Beat Yourself នេះគឺមានអារម្មណ៍ថាប្លែកមែនតើដោយសារតើពីដើមឡើយយើងខានច្រៀងបទរបៀបស្រុកស្រែអញ្ចឹងយូរហើយបងធ្លាប់តែច្រៀងបែបរបៀបថា Pop អីចឹងណាបងបាទហ្នឹងហើយបងទៅពេលវិញ្ញាសារបស់កម្មវិធីដាក់មករបៀបបែបមនោសញ្ចេតនាបែបស្រុកស្រែអញ្ចឹងរៀងប្លែកអារម្មណ៍ហើយវាពិបាកសម្រាប់យើងដែរបងបាទយុគនេះចង់ដឹងថាបច្ចុប្បន្នណាប៉ាកែសម្របជាមួយកម្មវិធីយើងជាណាអរគុណមិត្តណារងចាំស្ដាប់ការខមមិនដ៏ល្អល្អពីគណៈកម្មការបីតបុរុសសុំផ្ដើមពីចាច់ពេជ្រសុភាជិះសួរចាអរគុណច្រើនមិត្តណាថ្ងៃនេះសម្រាប់បងផ្ទាល់ឃើញថាការជ្រៀងអីគឺមនោសញ្ចេតនារបស់យើងគឺដាក់បានល្អតែដោយឡែកទូអសបងស្ដាប់អត់សូវបានហើយមួយទៀតអ្វីដែលបងមើលឃើញគឺអត់ឯងចេះសំដែងមកហ្មងមិនថាចេះដើរកលុកកលាក់ពីមកកន្លែងទៅមកកន្លែងវាពិបាកមែនចំពោះការដែលយើងច្រៀងផងដាក់មនោសញ្ចេតនាផងហើយកាយវិការទៅទៀតភាពតាក់ទាញត្រូវធ្វើឲ្យបានទៀតគឺពិបាកសម្រាប់បេក្ខជននីមួយនីមួយអញ្ចឹងបើសម្រាប់បងសំឡេងយើងឯនេះហាក់ដូចជាមានបញ្ហាបន្តិចបញ្ហានោះគឺវាបែបយើងអត់ចង់ដល់កន្លែងច្រៀងហើយយើងប្រឹងសំឡេងបែបប្រឹងក៏ប៉ុន្តែរៀបអារម្មណ៍គឺល្អហើយនឹងការសម្ដែងចេញមកឃើញថាកាយវិការរបស់យើងរស់រវើកចាអរគុណច្រើនអរគុណអឺមិនដឹងអូសុខទុក្ខយ៉ាងណាដែរឡើងមកដល់វគ្គនេះឡើងមកដល់វគ្គនេះរៀងភ័យជាងរដងបងបងមកឃើញភ័យបងមកដឹងហ្មងវគ្គមុនមុនហាក់បីដូចជាមានធនណាជឿជាក់លើខ្លួនឯងមាន confidence នៅក្នុងខ្លួនឡើងមកដល់វិញ្ញាសាវគ្គថ្ងៃនេះប៉ប់ដូចមានធនណានិយាយមិនអញ្ចឹងអត់ដែរជ្រៀងបាក់ជើងមកជ្រៀងយូរមកចាចឹងបន្ថែមចេះក្នុងនាមពាក្យថាជាតារាចម្រៀងអាជីពអូនត្រូវតែមានបែបហ្នឹងគ្រប់រសជាតិទោះបីជាវិញ្ញាសាកម្មវិធីដាក់មកបែបណាក៏យើងនៅតែសាងភាពលេចធ្លោមកដល់កម្មវិធីអញ្ចឹងនិយាយពីសមត្ថភាពរបស់មិត្តណាវិញថ្ងៃនេះសំឡេងហាក់បីដូចជាធ្វើបានល្អគ្រាន់តែថាវាមានចំណុចខ្វះខាតត្រង់កន្លែងអឺនមានន័យថារាល់ពេលដែលមិត្តណាព្យាយាមអឺនប្រើដង្ហើមប្រើរលកសំឡេងរលាក់មកគឺវាហាក់ដូចជានៅស្ទើច្រើនដោយសារតែ vibe សម្លេងរបស់យើងវាលក្ខណៈ pop តែបើថាបែបលួងលោមសតុនអីអូមកតុនឆ្អឹងរបស់មិត្តណាហើយប៉ុន្តែដល់ពេលងាកឆាច់មកបែបស្រុកស្រែអញ្ចឹងសួរថាមិត្តណាធ្វើបានល្អអត់ដល់ជាងព្រោះអត់ស្ដាប់ទៅអូខេព្រោះតែបើសួរថាល្អអត់រកកន្លែងទាស់គ្មានឬក៏អត់អត់ទេ50-50អានេះអីដែលបងសម្លឹងឃើញចាអញ្ចឹងមកមានលើកទឹកចិត្តមិត្តណាថាថ្ងៃនេះជូនពរឲ្យសំណាងល្អចាអរគុណអូនសម្រាប់សម្លេងមិត្តណាថ្ងៃនេះផ្ទាល់ជាមួយនឹងបទជាមួយមួយបទនេះសម្រាប់បងឯណាអារម្មណ៍នៃការប្រើប្រាស់មនោសញ្ចេតនាឬក៏ការប្រើប្រាស់ដង្ហើមអីគឺធ្វើបានល្អដែរសារតែមកបត់នោះគឺដូចយើងនិយាយខ្លួនឯងចឹងថាយើងពិបាកឈៀងគឺដឹងឯណាថាកន្លែងខ្លះដែលយើងហិងចូលពិបាករកដង្ហើមយើងប្រើដង្ហើមវែងមែនតើបត់នេះបើសិនជាអត់រកកន្លែងដែលដកដង្ហើមឆ្ងាញ់អត់ស្រួលទេគឺពិបាកមែនតើហ្មងដែរសារតែធ្លាប់ឃើញគេលេងកូនក៏ធ្លាប់ទៅប្រឡងជំនាញហ្នឹងគឺកន្លែងខ្លះបងសម័យកន្លែងនេះខ្លាចតែយើងផ្លត់តែផ្លត់ហ្នឹងហើយតែអត់អីទេមានធនាធ្វើបានល្អគាត់ថានៅក្នុងការប្រឡងមួយនេះយើងរៀងភ័យតិចទៅហើយនឹងគប់សំនឹងសលេងថ្ងៃនេះរៀងខ្សោយបន្តិចស្ដាប់ទៅរៀងខ្សោយបន្តិចអត់សូវមាន power មានកម្លាំងយើងនឹងតិចគាត់ថាល្អតែសួរថាសម្លេងមានធនាមានទឹកដមអត់គឺមានសម្លេងមកមានធនាមានទឹកដមសម្លេងល្អការរៀបចំខ្លួនក៏ដូចជាការសម្ដែងចេញមកហាក់ដូចជា MV មួយអញ្ចឹងយើងមាន background ខាងក្រោយយើងមានភាពក្លាហាននៅក្នុងខ្លួនរបស់យើងច្រើននៅក្នុងការបង្ហាញចេញអរគុណបងមានតែប៉ុណ្្នឹងឯងមកដល់វគ្គនេះហើយគឺយើងអត់មានអីនិយាយច្រើនទៀតទេដោយសារតែយើងឆ្អិនជាមួយនឹងកម្មវិធីរបស់យើងច្រើនហើយថ្ងៃនេះយើងចង់បានភាពជាតារាជំនាញច្រើនមែនតើដើម្បីទៅដល់វគ្គ Beat the Light
អរគុណជូនពរមិត្តណាជោគជ័យអរគុណបងចាវត្តមិត្តណាថ្ងៃនេះរៀងអស់កម្លាំងរៀងខ្សោយរៀងខ្សោយតលេងតែបើទឹកដមតែព្រោះតដែរព្រោះថាធម្មតាអូនមកដល់វគ្គនេះបេក្ខជនទាំងអស់សុទ្ធសឹងតែមានសមត្ថភាពល្អហើយអាចឡើងដល់វគ្គនេះបានអញ្ចឹងចំណុចខ្វះខាតសម្រាប់បងមានទីទួយទេតែចំណុចល្អមានច្រើនហើយចំណុចទីទួយដែលបងចង់ប្រាប់ហ្នឹងគឺកន្លែងកតុយកតុយដែលយើងឡើងហ្នឹងណាចាកន្លែងហ្នឹងបើយើងឆាប់ដាច់បន្តិចយើងឲ្យឆាប់ដាច់សម្លេងដាច់អារម្មណ៍បន្តិចបើមិនជាយើងរៀងគេហៅថារៀងអស់ជាងហ្នឹងបន្តិចណាអាហ្នឹងរត់តាល្អសម្រាប់បងតែជារួមយើងធ្វើបានល្អប្រៀបនឹងថាការដែលយើងធប់ជ្រៀងពីមុនមក style របស់យើងបែបផ្សេងឯងតែតម្រូវការក្នុងកម្មវិធីត្រូវតែឲ្យបេក្ខជនទាំងអស់ឆ្លងកាត់គ្រប់វគ្គទាំងអស់ធ្វើមិនដល់តាន់នឹងកម្មវិធីពីព្រោះថាកម្មវិធីរបស់យើងត្រូវការសម្រិតសម្រាំងបេក្ខជនដែលគាត់មានសមត្ថភាពអាចបកស្រាយបទប្រភេទគ្រប់ទម្រង់ទាំងអស់ដើម្បីឡើងទៅកាន់វគ្គ with the life ចាសសម្រាប់បងមិថុនាថ្ងៃនេះធ្វើបានល្អច្រើនសម្រាប់បងណាមិនដែរស្ដាប់ការខមមិនហើយបាទបងអារម្មណ៍នៅតែភ័យដែរឬក៏ធូរទ្រូជាមុននៅសល់លទ្ធផលទេបងនៅតាមតាំងហ្នឹងហើយអត់ដល់ទីទួលសុខភាពគឺនៅតែភ័យអញ្ចឹងមែនទេបាទបាទអរគុណចាសឥឡូវនេះទុកពេលឲ្យគណៈកម្មការទៅបុរុធ្វើការពិភាក្សាសម្រាប់ចិត្តលើសុខភាពរបស់ពុទ្ធមិថុនាអបិការពិភាក្សាគ្នាយ៉ាងម៉ត់ចត់ដែលប្រើប្រាស់រយៈពេលរៀងយូរក្រាន់បាដែរឥឡូវនេះលទ្ធផលធ្វើការប្រកាសជាផ្លូវការក្នុងការបូកសរុបមតិរួមគ្នារវាងគណៈកម្មការរបស់យើងទាំងបុរុសូមដំណើរគណៈកម្មការបុរុប្រកាសលទ្ធផលអរគុណមិតណានេះគឺជាពេលវេលាមួយដែលបងត្រឹកលទ្ធផលទៅដល់មិតណាអូខេសម្រាប់មិតណាក្នុងសប្តាហ៍នេះគឺមិតណាដែលអាចបន្តទៅកាន់វគ្គ Mid the Line ដែលជាវគ្គ Live Show របស់យើងបានណាអូយមិតណាបងផលវិទូធ្វើស៊ីគ្នាដែរគ្នាឡើងសក់តែភ្នែកហើយរពើពេកបាត់ជំនាញត្រូវតែប្រយ័ត្នកុំយកប៉រ៉ូលបាត់ជំនាញណាដែលវាញក់ជាប់ជាប់គ្នាចឹងពេកវាអាចប៉ះពាល់ដល់យើងគួរថ្នាក់មែនតើកាប់បងផ្ដាំតែប៉ុណ្ណឹងគណៈកម្មការធ្វើបាបបេក្ខជនអរគុណច្រើនមិតណាណាចឹងត្រៀមខ្លួនត្រៀមសមត្ថភាពបង្ហាត់បង្ហាញទៀតខ្ញុំធ្វើឲ្យបានល្អក្នុងវគ្គ Beat the Line និយាយឲ្យបានសូបាទសូមជួយតែខ្ញុំធៀមចិត្តតែខ្ញុំប្រហែលជាអត់អាចតោបងតែថាដល់ការប្រឡងខ្ញុំតែងតើខ្ញុំតែងតើតែជាអើយបាទខ្ញុំបងយើងទៅលាក់រហូតនិយាយតែអត់ស្គាល់ខាងវិទ្យាសាស្ត្រវគ្គនេះគឺជាវគ្គវិទ្យាសាស្ត្រដែលយើងខានជ្រៀងយូរមែនតើយើងធ្លាប់តែឈឺបាត់បែបផប់អញ្ចឹងមានការស្ដាប់ទាំងអស់អរគុណមិត្តណាអរគុណបងៗខ្លាំងមែនទែនដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានទៅដល់វគ្គ Mid the Life បាទអរគុណជួយពោសម្ដែងល្អបាទសូមជួយបាទអរគុណច្រើនតែចង់សុំចិត្តពីពើពីអូអូស្ងប់មកភ័យអូនឯងនិយាយខ្លាំងណាBeat the bass, number two now. Gainsbourg, who's strong? Idol, I confident. I'm the mom, Bracy.